ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសគណៈពេលនេះដែរនាងខ្ញុំសូមលើកយកព័ត៌មានមួយចាសមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសដែលមានចំណងជើងថាស្រីស្អាតទំលីរឿងប្រុសមុខក្រាស់ឆាត់លុកស្័យធុញពេកឲ្យចូលដណ្ដឹងលេងចូលមែនចាសគូស្នេហ៍ដ៏ផ្អែមល្ហែមខាងលើត្រូវបានគេដឹងថាខាងស្រីមានឈ្មោះផាន់ម៉ារីមានគណនី Facebook ឈ្មោះ Marie Barang ចាជាបុគ្គលិកធនាគារមួយចំណែកខាងប្រុសមានឈ្មោះច័ន្ទសុផានិតមានគណនីចា Facebook សុផានិត Sky ជាបុគ្គលិកធនាគារដូចគ្នាគូស្នេហ៍វ័យក្មេងគូនេះចាទើបនឹងជាប់ពាក្យជាមួយគ្នាកាលពីថ្ងៃ30ខែកញ្ញាឆ្នាំ2018កន្លងទៅចាយោងតាមគណនី Facebook តខ្លួននារីជាគូដណ្ដឹងឈ្មោះ Marie Barang ចាបានបង្ហោះសារមួយរៀបរាប់ពីប្រវត្តិស្នេហារបស់ខ្លួនត្រួសត្រាថាវាជាស្នេហាដែលមិនគិតថានឹងអាចកើតឡើងព្រោះមិនដឹងថាវាជា friend Facebook នឹងគ្នាតាំងពីពេលណាដឹងត្រឹមថាធ្វើការនៅបែងដូចគ្នាចាប់ដើមលេង comment ជាមួយគ្នាធម្មតាដូចគេដូចឯងតែមិនដឹងតែប៉ះនឹងគិតអីហ៊ានឆាតមកស្ទើរតែ24ម៉ោងឲ្យតែខ្ញុំអនឡាញ Good morning sis Good night sweet dream sis sis ញ៉ាំបាយនៅថ្ងៃនឹងធ្វើការហត់អត់ឡាក់ចាពេលខ្ញុំឆាតទៅគាត់ខ្ញុំមិនដាច់ចាំគាត់ reply លើ1នាទីទេឆាតទៅភ្លាម scan ភ្លាម reply ភ្លាមគាត់ជាកំពូលមនុស្សសាច់មុខក្រាស់ព្រោះឆាតរហូតដល់ខ្ញុំធុញមិនចង់ឃើញឆាតរបស់គាត់ហើយរហូតដល់ថ្នាក់ចង់ប្លុកឆាតមិនថាគាត់រវល់ប៉ុណ្ណាក៏គាត់អាចឆ្លៀតឆាតជាមួយខ្ញុំបានដែរសំបីកំពុងជិះម៉ូតូក៏ឆាតមកដែរនិយាយឲ្យឆាប់ចប់គ្រប់ពេលវេលាគ្រប់ទីកន្លែងហើយមិនដែររំលងរឿងឡាចនិងខមមិនអ្វីដែរខ្ញុំផុសមានមុខគាត់នឹងរហូតដល់ពេលធុញពេកមិនដឹងគិតម៉េចខ្ញុំក៏ប្រាប់គាត់ថាខ្ញុំមិនចង់បានសង្សារទេបើខ្ញុំយកប្តីហ្មងអញ្ចឹងបើចង់បានខ្ញុំចូលដល់ម៉ាក់ប៉ាខ្ញុំហើយការហ្មងទៅបើម៉ាក់ប៉ាខ្ញុំពេញចិត្តប្រូឯងខ្ញុំក៏អូខេដែលហ៊ាននិយាយអញ្ចឹងជាមួយគាត់ព្រោះអីគិតថាគាត់មិនហ៊ានហើយឈប់តាមតែខុសពីការគិតទាំងអស់ម៉ែអើយមិនបាច់ខ្ញុំសរសើរអីទៀតទេឃើញតែរូបខ្ញុំផុសទៅដឹងហើយឥឡូវពួកយើងបានខ្លាចជាគូដណ្ដឹងហើយពីមុនធុញណាស់មនុស្សអីក៏ទំនេរនោះទំនេរឆាតមករហូតមិនដឹងគេធុញទេអីតែឥឡូវក៏មិនឆាតមកដឹងតែរឿងមងបាត់មុខមិនបានទេស្រឡាញ់ខ្លាំងលោកអនាគតស្វាមីអរគុណដែលចូលមកជីវិតស្រីឆ្នាំសម្ដីអាក្រក់ម្នាក់នេះអរគុណដែលទទួលជោគនិងស្រឡាញ់អូនជាអូនអរគុណសម្រាប់ការផ្ដល់តម្លៃត្រៀមខ្លួនរួចរាល់ហើយចា៎ដើម្បីធ្វើជាប្រពន្ធដ៏ល្អរបស់បងបន្ទាប់ពីការបង្ហោះសាររៀបរាប់ប្រវត្តិស្នេហារបស់ខ្លួននៅលើ Facebook រួចមកគេឃើញអ្នកលេង Facebook មានការចាប់អារម្មណ៍យ៉ាងខ្លាំងនឹងបាននាំគ្នាចែករំលែកតគ្នាព្រមទាំងបានបញ្ចេញជាគំនិតយោបល់ផ្សេងៗគ្នាតាក់ទងនឹងចំណងស្នេហ៍ដ៏ផ្អែមល្ហែមមួយនេះជាមួយនេះក៏មានអ្នកខ្លះបានលួចច្រណែនចំណែកអ្នកខ្លះបានលួចសរសើរពីសំណាងរបស់ខាងស្រីដែលទទួលបានបុរសល្អខ្លាហានចេះផ្ដល់តម្លៃដល់មនុស្សស្រីជាទីស្រឡាញ់និងក្រុមគ្រួសារនឹងជូនពរឲ្យចំណងស្នេហ៍មួយនេះគង់វង្សស្ថិតស្ថេររហូតតទៅចា៎អញ្ចឹងតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចា៎សូមអរគុណបងប្អូនទាំងអស់គ្នាចា៎សូមជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងណាចា៎ដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តបន្ទាប់ពី Channel នេះខ្ញុំផងដែរចា៎សូមអរគុណសូមគោរពលា